ជម្រាបសួរនិងស្វាគមន៍អនឡាញអ្នកនាងមកកាន់ Channel YouTube EMATT នៅពេលនេះសម្ជួលព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី27ខែធ្នូឆ្នាំ2020មិនមានករណីវីរុស COVID-19 ថ្មីនោះទេនិងមានអ្នកជាសះស្បើយចំនួន4នាក់ក្រសួងសុខាភិបាលសូមគោរពជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោមស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសដែលគិតត្រឹមម៉ោង 7:00 នាទីព្រឹកនៃថ្ងៃទី28ខែធ្នូឆ្នាំ2020មានដូចខាងក្រោម1អ្នកមានវីរុស COVID-19សរុបទូទាំងប្រទេស364នាក់ស្ត្រី87នាក់បុរស277នាក់អ្នកឆ្លងថ្មីគ្មាន2អ្នកជាសះស្បើយសរុបទូទាំងប្រទេស360នាក់ស្ត្រី86នាក់បុរស274នាក់អ្នកជាសះស្បើយថ្មី4នាក់3អ្នកកំពុងសម្រាកព្យាបាលសរុបទាំងអស់នៅសល់ចាស់ចំនួន4នាក់ស្ត្រីម្នាក់និងបុរស3នាក់2សម្រាប់ជាព័ត៌មានប្រចាំថ្ងៃ27ខែធ្នូឆ្នាំ2020មិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនោះទេនៅថ្ងៃ27ខែធ្នូឆ្នាំ2020ករណីជាសះស្បើយសរុបទាំងអស់ចំនួន4នាក់ចាហើយករណីជាសះស្បើយចំនួន1នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាគឺបុរសជនជាតិខ្មែរអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបានទៅហាងសិនដូសាខាបឹងកេងកងកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានការធ្វើតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំពោះករណីជាសះស្បើយ3នាក់ទៀតដែលជាអ្នកដំណើរចូលមកកម្ពុជាមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានោះទេគឺបុរសជនជាតិចាសកលនីអាយុ57ឆ្នាំចាជាស្រី47ឆ្នាំមានអាសយដ្ឋានស្នៅសន្តាគមន៍មួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសសកលនីបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី10ខែធ្នូឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមជ្ឈមណ្ឌលជាតិកម្ចាត់រោគរបេងនិងហងសិនរាជធានីភ្នំពេញពេលស្ត្រីជនជាតិជប៉ុនអាយុ29ឆ្នាំមានអាសយដ្ឋានស្នាក់នៅសន្តាគមន៍មួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញបីគឺស្ត្រីជនជាតិខ្មែរអាមេរិកាអាយុ55ឆ្នាំមានអាសយដ្ឋានស្នាក់នៅសន្តាគមន៍មួយក្នុងរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសចិនតៃវ៉ាន់មកដល់កម្ពុជានៅថ្ងៃទី20ខែធ្នូឆ្នាំ2020ត្រូវបានព្យាបាលអាជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យចាស់ពីមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហងសិនរាជធានីភ្នំពេញចាហើយចំពោះករណីចាធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាគឺទទួលបានចំនួន8សំណាក់គឺមានលទ្ធផលអវិជ្ជមានវីរុស COVID-19 ទាំងអស់ចាអញ្ចឹងសរុបចាអ្នកជំងឺ COVID-19 ដែលបានរកឃើញពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដែលគិតចាប់ពីថ្ងៃទី28វិច្ឆិកាដល់ថ្ងៃ27ខែធ្នូឆ្នាំ2020មានចំនួន41នាក់ស្ត្រី19នាក់និងបុរស22នាក់ដែលនៅក្នុងចំនួននេះគឺមានអ្នកជាសះស្បើយសរុប38នាក់ស្ត្រី18នាក់និងបុរស20នាក់ចាសអញ្ចឹងតកតងទៅនឹងព័ត៌មានសង្ខេបរបស់យើងចានៃបច្ចុប្បន្នភាពជំងឺ COVID-19 ដូច្នេះជាដំណឹងល្អដែលយើងមិនមានករណីឆ្លងថ្មីនោះទេចាហើយនឹងអ្នកសម្រាប់ព្យាបាលគឺនៅសល់តែ4នាក់ទៀតប៉ុណ្ណោះស្ត្រីម្នាក់និងបុរស3នាក់ចាអញ្ចឹងសង្ឃឹមថានឹងបានជាសះស្បើយទាំងអស់គ្នាឆាប់ៗនេះនឹងមិនមានករណីឆ្លងជាបន្តទៀតចាសម្រាប់ប្រទេសកម្ពុជាយើងក៏ដូចជាចាទូទាំងពិភពលោកផងដែរចាក៏សូមឲ្យឆាប់បាត់ទៅជាមួយនឹងជំងឺ COVID-19 នេះចា
ចាចឹងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាជួបគ្នាជាមួយនៅរូបនឹងខ្ញុំនៅវីដេអូក្រោយទៀតចាតេតងតនឹងព័ត៌មានអាប់ដេតថ្មីតេតងតនឹងជំងឺ COVID-19 ក៏ដូចជាព័ត៌មានជាច្រើនទៀតតេតងនឹងសង្គមក៏ដូចជាសិល្បៈសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗចាសូមអរគុណសូមជម្រាបលា